បិទចរាចរណ៍យានយន្តធុនធំគ្រប់ប្រភេទចាប់ពីទម្ងន់15តោនធ្វើចរាចរណ៍លើកំណាត់ផ្លូវខេត្តលេខ371ឆ្លងទៅរកាខ្នុលចាប់ពីថ្ងៃទី10ខែមីនាឆ្នាំ2026តទៅដើម្បីស្ថាបនាស្ពានព្រែកសំរោងដោយរុះរើស្ពានដែកបេឡេរួចសាងសង់ឡើងវិញអំពីបេតុងសរសៃដែកស្ថិតនៅក្នុងឃុំខ្សាច់អណ្ដែតស្រុកឆ្លងខេត្តក្រចេះប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តក្រចេះមានកិត្តិយសសូមជម្រាបជូនដំណឹងដល់សាធារណជននិងបងប្អូនប្រជាពលរដ្ឋឲ្យបានជ្រាបថាគម្រោងការងារស្ថាបនាព្រែកសំរោងអំពីបេតុងសរសៃដែកប្រវែង18ម៉ែត្រទទឹង10.9ម៉ែត្រនៅលើកំណាត់ផ្លូវខេត្តលេខ371ស្ថិតនៅឃុំខ្សាច់អណ្ដែតស្រុកឆ្លងនឹងចាប់ផ្ដើមអនុវត្តការងាររុះរើស្ពានដែកបេឡេចាស់ដើម្បីបើកដំណើរការអនុវត្តការដ្ឋានស្ពានថ្មីនៅថ្ងៃទី10ខែមីនាឆ្នាំ2026នេះហើយដោយស្ថានភាពផ្លូវវាងការដ្ឋានខាងលើត្រូវធ្វើដំណើរតាមផ្លូវលំក្រាលដីលបាយថ្មប្រវែង4គីឡូម៉ែត្រមានទទឹងតូចនិងគ្រឹះមិនរឹងមាំសម្រាប់ទ្រទ្រង់រថយន្តប្រភេទដឹកទំនិញធុនធំដែលអាចបណ្ដាលឲ្យកកស្ទះចរាចរណ៍និងធ្វើឲ្យស្រុតខូចខាតតួផ្លូវពេលរថយន្តធុនធំឆ្លងកាត់ក្នុងន័យនេះដើម្បីបញ្ជៀសការកកស្ទះចរាចរណ៍និងធានានូវការធ្វើចរាចរណ៍សម្រាប់រថយន្តប្រភេទទេសចរណ៍ឬរថយន្តប្រភេទលក្ខណៈគ្រួសារព្រមទាំងរថយន្តដឹកទំនិញធុនតូចធ្វើដំណើរបានដោយរលូននិងសុវត្ថិភាពមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តក្រចេះសូមធ្វើការជូនដំណឹងបញ្ជាចរាចរណ៍ចំពោះយានយន្តគ្រប់ប្រភេទដែលធ្វើដំណើរឆ្លងកាត់តាមកំណាត់ផ្លូវជាតិលេខ371ឆ្លងទៅរកាខ្នុលចាប់ពីថ្ងៃទី10ខែមីនាឆ្នាំ2026ដូចខាងក្រោមបទចរាចរណ៍ទាំងស្រុងយានយន្តធុនធំគ្រប់ប្រភេទទម្ងន់ផ្ទុកសរុបចាប់ពី15តោននិងសូមបង្វែរទិសដៅចរាចរណ៍តាមផ្លូវជាតិលេខ73ឆ្លងទៅប្រធាតសម្រាប់ការដឹកទំនិញមកកាន់ខេត្តក្រចេះចំពោះរថយន្តធុនតូចប្រភេទទេសចររថយន្តលក្ខណៈគ្រួសាររថយន្តដឹកទំនិញធុនតូចចាប់ពី15តោនចុះនិងម៉ូតូកង់អាចធ្វើចរាចរណ៍បានធម្មតាតាមរយៈផ្លូវវាងប្រវែង4គីឡូម៉ែត្រដែលក្រុមការងារបានដាក់ទិសបង្ហាញទីតាំងធ្វើដំណើរអាស្រ័យហេតុនេះសូមសាធារណជននិងបងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាជ្រាបយោគយល់អធ្យាស្រ័យនិងបញ្ជៀសការធ្វើដំណើរឆ្លងកាត់តាមកំណត់ផ្លូវខាងលើតាមកាលបរិច្ឆេទដោយបានជម្រាបជូនដោយក្តីអនុគ្រោះរហូតដល់ការដ្ឋានស្ថាបនាស្ពានព្រែកសំរោងបានរួចរាល់ជាស្ថាពរមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តក្រចេះសង្ឃឹមយ៉ាងមុតមមថាសាធារណជននិងបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរតាមកំណាត់ផ្លូវខេត្តលេខ371ខាងលើពិតជាអនុវត្តបានល្អនៅសេចក្តីជូនដំណឹងនេះដោយស្មារតីយោគយល់ខ្ពស់ រសជាតិនៃមោទនភាពជាតិ Our Cola, Our Pride. អាជ្ញាធរក្រុងកំពង់ចាមបន្តចុះរៀបចំសណ្ដាប់ធ្នាប់សាធារណៈនៅគោលដៅផ្សារបង្កកកម្លាំងការិយាល័យនគរបាលសណ្ដាប់ធ្នាប់របស់ស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមបានបន្តសហការជាមួយអាជ្ញាធរក្រុងកំពង់ចាមបន្តចុះរៀបចំសណ្ដាប់ធ្នាប់និងផ្សព្វផ្សាយដល់អាជីវករលក់ដូរនៅគោលដៅផ្សារបង្កកក្រុងកំពង់ចាមនៅថ្ងៃទី9ខែមីនាឆ្នាំ2026នេះបាទតាមមន្ត្រីនគរបាលសណ្ដាប់ធ្នាប់បានឲ្យដឹងថាដោយអនុវត្តទៅតាមផែនការសកម្មភាពការងារប្រចាំថ្ងៃនិងសេចក្តីសម្រេចរបស់ឯកឧត្តមអ៊ុនចន្ទាអភិបាលខេត្តកម្លាំងការិយាល័យនគរបាលសណ្ដាប់ធ្នាប់ស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមបានសហការជាមួយកម្លាំងអាជ្ញាធរក្រុងកំពង់ចាមបានបន្តចុះរៀបចំសណ្ដាប់ធ្នាប់នៅក្នុងក្រុងកំពង់ចាមគោលដៅផ្សារបង្កុកខេត្តកំពង់ចាមទទួលបានលទ្ធផលដូចខាងក្រោម1ធ្វើការណែនាំដល់បងប្អូនអាជីវករដែលដាក់ទំនិញលក់ដូររំលោភលើចិញ្ចើមផ្លូវថ្នល់និងឲ្យរើចេញបានចំនួន6នាក់6កន្លែង2ធ្វើការណែនាំអ្នកលក់តាមផ្ទះតាមបណ្ដោយផ្លូវដែលដាក់ទំនិញផ្សេងៗអនាធបត័យគ្មានសណ្ដាប់ធ្នាប់បានពីក្នុងផ្ទះដោយឲ្យគាត់រុះរើតែម្ដង ទទួលយកធម៌ពលគ្មានជាតិហ្គាជាមួយគ្រុឌជួឆើច។